ញ៉ាសាទីទីនឹងស្រីលៀបជាម្ដាយស្រស់ស្អាតមិនចាញ់គ្នាឡើយមើលម្ដាយកូនគេផងចង់ដឹងរឿងរ៉ាវលំអិតបន្ថែមយ៉ាងណានោះសូមទទួលស្នាបន្តជាមួយនឹងខ្ញុំជឿជាក់ហើយថាមហាជនពិតជាបានស្គាល់កូនស្រីច្បងរបស់តារាកំប្លែងស្រីលៀបដែលមានឈ្មោះថាទីទីមិនខានបើនិយាយពីសម្រស់របស់ទីទីពិតជាស្រស់ស្អាតជាខ្លាំងហើយអ្វីដែលពិសេសនោះនាងក៏មានទេពកោសល្យសិល្បៈមិនចាញ់ម្ដាយប៉ុន្មានឡើយ ឆ្នាំនេះដែរទីទីមានវ័យ15ឆ្នាំហើយនាងមានសម្រស់ស្អាតបែបធម្មជាតិរហូតមានការលើកឡើងថាកូនស្រីរបស់តារាកំប្លែងសេលៀបមានទម្រង់មុខដូចកូនកាត់ជាក់ស្ដែងតាមរយៈរូបភាពប៉ុន្មានសន្លឹកនេះគេសម្គាល់ឃើញថាទីទីពេញរូបពេញរាងនិងមានទម្រង់មុខទាក់ទាញជាខ្លាំងមានការលើកឡើងថាទៅថ្ងៃក្រោយទីទីអាចនឹងមានទីផ្សារការងារខ្ពស់មិនចាញ់សេលៀបជាម្ដាយប៉ុន្មាននោះឡើយ ដោយសារតែរូបសម្រស់ស្អាតរួមនឹងសមត្ថភាពសម្ដែងនោះបានធ្វើឲ្យកូនស្រីរបស់សេលៀបបានភ្លេចមុខក្នុងអាជីពសិល្បៈបានយ៉ាងងាយដែលកន្លងមកមានបានចូលរួមក្នុងការសម្ដែងរឿងភាគទូរទស្សន៍ហងមាសរឿងកំប្លែងនិងស្ពតនិច្ចកម្មមួយចំនួនផងដែរចា៎នេះគឺជារឿងមួយដែលគួរឲ្យកោតសរសើរមែនទែនចំពោះកូនស្រីរបស់ចាក់តារាកំប្លែងសេលៀបដែលមើលទៅគឺពិតជាស្រស់ស្អាតខ្លាំងមែនទែនមិនត្រឹមតែមានចា៎ រូបរាងស្រស់ស្អាតដោយម្ដាយនោះទេថែមទាំងមានដងសិល្បៈពីកំណើតទៀតផងដែលធ្វើឲ្យបណ្ដាអ្នកគ្រប់គ្រងជាច្រើនមានការពេញចិត្តទាក់ទងទៅនឹងព័ត៌មាននេះក៏បានបញ្ចប់អរគុណព្រឹទ្ធមិត្តដែលតែងតែនិយមគ្រប់គ្រងនៅលើ FB ដែលលីញូរបស់នាងខ្ញុំប្រសិនបើលោកអ្នកចង់បន្តទទួលបានព័ត៌មានថ្មីៗក្តៅៗប្លែកៗហើយទាន់ហេតុការណ៍នោះសូមជួយចុច Like Share និង Subscribe លើឆានែលរបស់នាងខ្ញុំផងដើម្បីបន្តទទួលបានព័ត៌មានថ្មីៗបន្តតាមទៀត មានពាក្យពេចន៍សម្ដីត្រង់ណាមិនសមរម្យនោះក៏សូមខន្តីភ័យទោសទុកជាមុនផងដែរចាសសូមអរគុណក៏សូមជម្រាបលា